សួស្តីសួរប្រទានស្វាគមន៍សាជាថ្មីមកកាន់វីដេអូ VIP Game តឡំមកវិញជាមួយនឹងវីដេអូ GTA 5ថ្ងៃហ្នឹងគឺយើងនឹងមកជាមួយនឹងវីដេអូថ្មីវគ្គថ្មីដែលអ្នកថោនេះមិនដែលឃើញតាំងពីមុនទេខ្ញុំជឿតាអ្នកថោនេះប្លែកអារម្មណ៍ជាមួយនឹងវីដេអូនេះតានេះ 100% ហ្មងចាក់ចាក់ចាក់ដែរនៅនេះចាក់ដែរចាក់ចាក់មិនដែរអីយ៉ាអុយឆោខ្វែច្មោះនេះអើយ Travel អឺថ្ងៃហ្នឹងគឺយើងនឹងលេងជាមួយនឹង mod ថ្មីហើយអឺនៅមានរថយន្តថ្មីជូនអ្នកថោនេះចង់មើលអត់ចង់មើលអត់ឡូវឥឡូវចូលមើលគឺចូលមើលឥឡូវមើលអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានរបស់អ្នកថោនេះហើយក៏អរគុណសម្រាប់ការគ្រប់គ្រងជាមួយនឹងវីដេអូជីតជីតៃហ្វាយគីលហើយខ្ញុំអរគុណច្រើនមែនទែនកុំភ្លេចបាទនៃកុំភ្លេច Subscribe ទៅលើម្ចាស់ឧបត្ថម្ភលើវីដេអូរបស់ខ្ញុំផងកុំភ្លេចអ្នកថោនេះហើយពេល Subscribe វីដេអូ Channel របស់ខ្ញុំកុំភ្លេចអ្នកថោនេះចុចណា like ហើយចុចកញ្ញាកណ្ដឹងផងអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងបង្ហាញរថយន្តយើងទាំងអស់គ្នាតោះតែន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 មកហើយឲ្យលឿនតិចក្នុងវីដេអូនេះផងដែរខ្ញុំសូមណែនាំអ្នកថោនេះជាមួយនឹង BS Khmer Gamer អ្នកថោនេះអាចចូលមក Channel របស់គាត់ Subscribe ម្នាក់មួយហើយកុំភ្លេច Channel របស់គាត់គឺមានលេងហ្គេមពិសេសពិសេសក៏ដែរមានដូចជាមានហ្គេម God of War កែកាវីកាវីអត់កដាគាត់ជាអ្នកលេងហ្គេមថ្មីមួយដែរហើយឃើញថាគាត់មាន record ជាមួយនឹងហ្គេមផ្សេងៗនៅលើ PS4 ឬលើ computer ហើយនេះគឺជាការបង្ហាញជំនាញការបង្ហាញជាមួយនឹង unboxing ទៅលើឧបករណ៍ហ្គេម PS Vita ខ្ញុំក៏មានតែយើងលក់បាត់ហើយខាងមុនបើសិនជាអ្នកទាំងអស់គ្នានេះទេហើយឆ្នាំមកគាត់មិនមានហ្គេមផ្សេងទៀតដូចជាមានហ្គេមវាយកលាកានៅក្នុងនោះមានហ្គេមកលាការនិងហ្គេមផ្សេងទៀតអ្នកផងនេះអាចកំសាន្តជាមួយវីដេអូរបស់គាត់បានអញ្ចឹងកុំភ្លេចចូលទៅឆ្នាំមកគាត់តាមរយៈ link នៅខាងក្រោមអញ្ចឹងខ្ញុំសូមអរគុណយេអូណែតោះគេខេបតោអារីមើលផ្លាក់លេងអឺមើលអានឹងគេហៅគេមកខ្ញុំនេះខ្ញុំសូមសួរអ្នកថោនេះអានឹងគេហៅគេខ្ញុំស្តាក់ឯងខ្ញុំអត់ដឹងថាអត់ដឹងថាម៉ូតូនឹងហៅឬមិនដែរអានឹងគេហៅម៉ូតូមិនដឹងហៅឡានមិនដឹងអីអូខេឥឡូវកុំឲ្យខាត់ពេកយើងជិះម៉ូតូនឹងចេញទៅក្រៅសិនទៅចុះមិនជាតិបានទៀតអាញ់នេះជាតិបានជិះចេញក្រៅអូខេអញ្ចឹងអ្នកថោនេះពេញចិត្តជាមួយម៉ូតូបើពេញចិត្តជាមួយម៉ូតូនោះសុំ 5K like បានអត់ពីមុនសុំ 4K បាន 5K បានប៉ុន្មានដូចបានចិត្ត 10K អញ្ចឹងសុំ 5K like ជាមួយនឹងម៉ូតូមិននេះបានអ្នកថោនេះគិតថាអ្នកថោនេះពេញចិត្តហើយមានអារម្មណ៍ថាប្លែកភ្នែកហើយខ្ញុំចង់ជិះយានធ្វើឲ្យអ្នកថោនេះប្លែកភ្នែកនឹងវីដេអូនឹងដែរឥឡូវយើងបានជិះហើយនេះគឺជាម៉ូតូមិនមែនឡាននេះសលេងដឹងហើយម៉ូតូតើអូផ្លូវតកអានេះអត់ល្អទេបងសិនឲ្យយើងជិះម៉ូតូធម្មតាល្អលជិះឡានធម្មតាអូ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 ចែវ៉ាឆ្ងាញ់អាយ៉ា play លុយអត់ងឿយហ្វាក់អេមកកែអូអត់ចុះតោះតាក់ជើងនេះទេអឺអរឥឡូវខ្ញុំសុំមកកន្លែងនេះសិនមើលម៉ូតូតិចខ្ញុំចេះជិះអានេះលេងភ្លេងកដោនៅចិត្តនឹងនេះចក់កពីរ៉ាយអកើលេងភ្លេងចិត្តនឹងចក់កពីរ៉ាយអូបាញ់ហ្គាទៀតបាញ់ហ្គាទៀតអានេះមានអីពិសេសអត់អាយ៉ាអូតើអេអេមកខេចុះមកខេមកចុះញ៉ាំញ៉ាំមកឡៃចុះហងឡៃចុះបានជីមកលើនេះបណ្ដោយអូអរេបានមួយជីផ្អើលមកតោះណមកជីមានក្មេងៗទេចាថាមានស្ទៀវច្រឡំក្មេងមានស្ទៀវទេហើយបើចាស់វិញគាត់មានជីទេឃើញម៉ូតូបែបហ្នឹងដល់ស្អែកគាត់ថាអានេះកង់ឡានយកមកជីកែទៅម៉ូតូ
ចឹងហើយបានអត់មានកន្លែងឈប់អាច្រឡំជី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 មកជន់បាត់ហ្នឹងអញអើជាផ្អើឃើញពេលហ្នឹងមកចាំទៅអញ្ចឹងស្រួលហើយតាតែនេះបើសិនតែយើងជីប៉ះអីមិនស្រួលដាច់ជើងមកដាច់ជើងមកជៀងមកណែអូអានេះយកទៅថាជីទៅបុកមួយអាចាំថាជីជីបុកអីមួយទៅដល់អុកញាក់ចំចំម៉ៃបងមកចាំបងមកអានេះជីតទៅវិញហ្នឹងអូ it's close បើសិនប៉ះគេនឹងអួលហើយជីតទៅហ្នឹងអើតាមនេះឡើងបានមើលអីអូអាហ្នឹងកង់មើលកង់វាវល់មែនអើអូខេចាប់កន្លែងហ្នឹងយើងមើលម៉ូតូយន្តទីសិនអើដោះមួកចេញទៅលោកមួកក្រិចណានេះឥឡូវយើងមើលតិចទៅចុះក្អី gaming ទៀតម៉ូតូនឹងក្អី gaming ទៀតគេមែនក្អីម៉ូតូទេអីក្អី gaming ក្អីគេលេង game ហ្នឹងហើយយកមកដាក់កែដាក់ម៉ូតូហើយចកូនគេអានេះចកូនកង់អត់មាន game ហ្នឹងហើយម៉ាស៊ីនដាច់ក្បាលអត់ទៅចឹងទៅអឺបាយខ្ញុំមកខុសបច្ចេកទេសឬក៏មិនខ្ញុំអត់បានមើលដែរអត់ច្បាស់មើលពវៀនវាមានពវៀននៅខាងក្រៅទៅពវៀនតិចដូចអីចឹងនេះមើលឡើងបែកព្រីមកខ្ញុំណែអានេះគេអូអានេះអេក្រង់វានេះអេក្រង់វានៅចំនេះណាស់ទូចមួយដូចតេឡេហើយមានភ្លើងអាភ្លើងហ្វាអឺម៉ាស៊ីនអានេះស៊ីម៉ាំងស៊ីម៉ាំងបាញ់មកក្រោយមានផ្លាកលេខផ្លាកលេខជាមួយអានេះធម្មតាតែស្រឡាញ់កន្លែងជន់ណាស្អាតហ៎លុយហ៎អានេះគឺស្ដាច់ឯអ្នកកែឆ្នៃគឺស្ដាច់ហ្មងឆ្នាក់កែឆ្នៃឡើងមកខប់ហ៎អញ្ចឹងអានេះថោះនេះតិចអត់ស្គាល់ម៉ូតូនឹងម៉ូតូនឹងមានឈ្មោះថាមាន Monowheel ដែលប្រែថាកង់មួយអញ្ចឹងម៉ូតូកង់មួយខ្ញុំមិនដឹងហៅនឹងវាមិនម៉ូតូមិនដែលឃើញម៉ូតូកង់មួយត្រូវឃើញម៉ូតូកង់ពីរកង់3កង់4អាហ្នឹងមានអាម៉ូតូកង់មួយអាហ្នឹងមានអាសេរីកង់កលេងប៉ាហីអាគេជិះគេធាក់ឲ្យលេងមួយស្វាលេងអីអាមើលអានេះជួបពិតហើយនៅក្នុង GTA 5អ្នកផងនេះឥឡូវខ្ញុំសុំសាក់ចូលទៅហីសាក់អីចូលមកទេបាច់សាក់ម៉ូតូខ្លួនឯងសោះណែម៉ូតូធាក់ទៀតអាយ៉ាពាក់មួក rider ទៀតទៅហើយនឹងទៅណាទេអូទៅហើយអូអូមើលឃើញមើលឃើញមកអឺអូ my god ម៉ូតូក៏ឃើញទៅអញ្ចឹងបងអើយអឺជីអឺយកជីលេងមែនអូអត់អី That's fine អូខេអឺជីចូលទីក្រុងវិញអូអូអូអត់អីអូម៉ូតូឡយមកប៉ណ្ណឹងអត់អីអត់ឆោតណែមើលចេះមើលតំណងអត់ណែមើលហ្គាម៉ូតូហ្គាម៉ូតូកុងតឡើងសោះចុះអានេះមើលចំពាក់កណ្ដាលឃើញហ្មងអូវិលមកហ៎មើលអត់ឃើញពាក់កណ្ដាលវាបាំងហ៎វាមិនធ្វើបង្ហោងកណ្ដាលហើយយើងមើលតាមគ្នាណែមើលអេហាមមកគេលឿនអូហូអូឈប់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 មើលភ្លើងមើលភ្លើងមានភ្លើងអត់អាយ៉ាភ្លើងគេពីរខាងលើដល់ភ្លើងផ្នែកអាទិនហ្វីទេបត់ប្រែកាយផ្នែកចឹងដែរអូផ្នែកភ្លើងចាប់ហោះកើតហីហីបោះឡយបាននេះអូអូបោះប្រវត្តិសាស្ត្រអានេះចៃដល់ពេលវាបោះមើលបោះដីលើដីយ៉ាងខ្ញុំក្នុងចៃអត់ចេះដួលទេវាអញ្ចឹងវាដួលអត់កើតទេមិនដួលកើតទេបុកគេ
អូអូតរយោអាហ្នឹងឲ្យប៉លីសមៃខលជីអីលុយលុយតចោលឃើញខ្លាចហ៎ស្ដាយអានេះដូចមិនដែរឃើញមានអ្នកជីខ្ញុំតូនហ៎ណែអូមើលហោះហ្នឹងញាក់សាច់ញាក់សាច់មកខាងក្រោយមែនអូបោះខាងក្រោយធ្លាក់ទៅលើធ្លាក់ទៅលើកអី gaming ឡើយធ្លាក់ទៅលើកអី gaming ឡើយបើជីអញ្ចឹងវាមិនធ្លាក់เนี่ยดำกบาลទៅមុខនឹងធ្លាក់បើហើយមកខ្ញុំសាក់ជន់មកកប់មួយមើលឥឡូវអរ៉ៃយឺ by this way ស្ដាច់ឲ្យឡានមួយនេះអូម៉ូតូមួយនេះខ្ញុំមិនដែរឃើញណាខ្ញុំតាមខ្ញុំលេងខ្ញុំមិនដែរបានជីម៉ូតូយ៉ាងដែរអូតើបងមកយើងមិនបាច់បញ្ហាអត់ឆេះដួលអត់ចង់ហូលយអត់ចង់ហូទៅហើយវាក់មើលណាវាបាំងចង់កដាលអាឆ្កួយមួយនេះតែតទៅអើយទៅនឹងដេកពេតណាទេលោកអឺតោអូអូធ្លាក់ទៅតែលាក់វាលំតោរអូបាក់បៃខ្ទេអញគៀងហ្គេមបានរ៉ៃមកម្ដងទៀតហើយគៀងម្ដងទៀតហើយអាសាគៀងមែនជី A5 ឥឡូវគឺគៀងអាយ៉ាចង់គៀនតែគូហុកលុយមែនអត់បងគូហុកឯងនេះនេះគូហុកចាំជីម៉ូតូនេះបានលូលDose EX Machina ឯង Dose EX game ដែរអាយ៉ាលោលមែនអូប្លែកមែនអឺកាន់ទៀតណាតោះឥឡូវយើងមកវិញព្រោះមិញគឺគាំង game 3ដងហើយខ្ញុំអត់ដឹងថាហេតុអីជីត A5 ខ្ញុំឥឡូវគៀងមែនតើមើលទៅខ្ញុំតរា install សារថ្មីហីមើលទៅពួកវាគៀងរហូតអត់ដឹងមិនដែរឬមកពីកុំព្យូទ័រខ្ញុំវាមានមេរោគអីញ៉ៃញ៉ៃហើយយ៉ាងចឹងដែរអូខេចឹងយើងត្រឡប់មកវិញហើយមុននឹងគឺយើងបោះសបាយសបាយមើលអឺខ្ញុំឆ្លាញ់មួយយ៉ាងតើបោះយើងទៅវាដួលវាជ្រុលម៉ូតូយើងធម្មតាពេលដែលយើងបោះទៅគឺវាជ្រុលបាក់ជើងរហូតអានេះកន្លែងអីគេវិញនឹងខ្លែកខ្លែកតោះយ៉ាងអឺខ្ញុំចង់ដឹងមែនតើថាយើងអាចជិះពីអ្នកបានអត់ម៉ូតូហ្នឹងណាជិះពីអ្នកកាត់ហ្នឹងណាខ្ញុំជឿថាជិះកាត់ទេពីព្រោះថាមានកន្លែងអង្គុយតែមួយតែយើងទូទៅម៉ូតូយើងជិះបានពីអ្នកចឹងអឺជាមួយខ្ញុំតរគ្នាមើលតរស្រីស្អាតម្នាក់ជិះជាមួយមើលក៏លោបានជីពីអ្នកលុយយ៉ាយ៉ាមើលយាយប៉ែកនេះម្នាក់សិនអេអូនស្រីយ៉ាយ៉ាសិនអូនស្រីអកការចាស់អូក្មេងនេះមើលអេអស់ប៉ុន្មានទៅសិលេងនេះចង់ទិញហ្វីមែនទេអឺមើលយើងមើលតាមផ្លូវហ្នឹងសិលោមានតាក់បានមួយអមិសប្រប្រោះវិញអាយរស់ស្រីស្អាតជុះតែប្រប្រងអត់ត្រូវសេវាណាឆុងគ្នាអាហ្នឹងអត់ត្រូវគ្នាណែបើមីងហេឡូមីងហៅតមីងតាក់វិញបានទៅដាក់បកាច់លើណែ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 យេឥឡូវគឺបានជោគជ័យហើយញ៉ែបានអឺបានស្រីស្អាតម្នាក់អីនេះមៀវមៀវមៀវ Hey why you running? Don't go away. អឺឥឡូវបានស្រីស្អាតហើយបានស្រីស្អាតចាំមើលយើងចង់ដឹងអ្នកថនទាយមើលជីម៉ូតូនឹងជីបានពីអ្នកឥឡូវទាយហើយអូឥឡូវដាក់ឆាឡេនមួយទាយមួយថាម៉ូតូនឹងជីកើតអត់ពីអ្នកចង់ដឹងដ
ឥឡូវ comment មកតោះជីបានពីអ្នក comment តា yes គឺជីបានពីអ្នក no បានន័យថាជីបានតែម្នាក់ឯងទេ comment 1 2 3តាឥឡូវចាំដល់បងប្អូនមែនអត់អញ្ចឹងចូលម៉ូតូទៅសង្ឃឹមថាអាខ្ញុំជឿថាជាតិបានជាតិបានមែនអត់ជាតិបានអូហ្វាយូដ្រៃវីងអស់បោធ crazy មួយពីរបីអាយ៉ាអូអូដូនឡេតធីបេប៊ីខលអូតបាក់យ៉ាដគួយយ៉ាងមកអូឡយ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 ត្រូវតែនេះមកតោះលេងសិតម៉ាក់ម៉ាក់នឹងអីនេះនេះត្រូវណាទៀតអ្ហ៎លេងសិតម៉ាក់ម៉ាក់នឹងអីនេះត្រូវណាទៀតអាយ៉ាឡានគៀលហ៎លេចីបានអើចាញ់បានហ៎អាបោះកង្កយអូអត់បាក់អូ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 យ៉ាយ៉ាយ៉ាអីធ្លាក់អត់ធ្លាក់ធ្លាក់អើធ្លាក់ទៅលើខ្ញុំហ៎រកកន្លែងស្រួលណែកន្លែងទេសភាពស្រស់ស្អាតណាស់ពៅប្រលឹងមើលណោះទឹកថ្លាឡើងឆ្វឹងងាយឆ្វឹងថ្លាឆ្វងថ្លាឆ្វឹងជីបបវាធ្លាក់អូAh, no, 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 no. I'm fine, I'm fine. Chang bia lại nó vinh. Ôi sọ có. Dễ sẻ anh bình. Bia, bên lôi đã chim ăn bì nẹ nè. Em mới đua bác con bác trương chẳng ăn. À, mới nghiệm mà bên này. Đi nghiệm mà bên này. Nghiệm bên này. Nghiệm bên này đi mới. À, dạ.យកស្តាយអ្នកបែបនេះបែបនេះធំមួយវិញញ៉ៃវាអត់ប្រមបែធ្វើអីវាស្ងាយពេកនេះបែបនេះទាំងពីរនេះវាផងបាយធ្វើម៉េចវិញអូខេឥឡូវអត់ផងបាយក៏អត់ទៅតាមតណាយទេចង់ថតរូបវាបំផុសវាស្អាតកន្លែងហ្នឹងលយពីបានពីនេះអេអូនឹកឃើញបោះហោះមកទេហោះបានយ៉ាហោះបានទៀតអត់បានទៀតអូមុខមួយអាយ៉ាញ៉ៃគូគេវិញអានេះវាស្រួលកិច្ចចាតាមវាហូបវាទូចស្រួលកិច្ចវ៉ាវអូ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 ហេ be careful I'm sorry and I'm touch me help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  me my girlfriend no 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 សងសាញខ្ញុំបាញ់បរោយញ៉ាឡើងម៉ូតូសងសាញខ្ញុំបាញ់ញ៉ាធ្វើភ្លើហ្នឹងគេធ្វើភ្លើធ្វើផ្លើគេថាស្អាតស្អាតចង់មើលងាយចង់មើលងាយចង់មើលងាយស្អាតស្អាតយេចង់មើលងាយស្អាតស្អាតណែមិនធម្មតាណាជីសតោងកាងខាងមុខអូបុកឡានប្រោយអូអត់អីអត់អីហេហេហេចូលឡានហ្នឹងចូលបលីមកអឺសោះសាញខ្ញុំវាធំពាក់មួកសុវត្ថិភាពពាក់មួកពាក់មួកអូវាខ្លាចខូចសក់វាហ្នឹងមើលទៅបានវាធំពាក់បែបចឹងហើយសម័យឥឡូវយ៉ាប់គេមិនហ៊ានពាក់ទេខ្លាចខូចមួកសក់ច្រែមួយអូសុវ័យថ្ងៃនេះសុវ័យអីចាមានអរថាម៉េចចឹងដូចលេងធ្លាក់ព្រិលហ៎មែនអត់អឺលេងមួយថ្ងៃភ្លេចមើលអើឡើងធ្លាក់ព្រលតើត្រូវនៅចង់អាប់តិចតិចគេអត់ហេតើបើឈប់ធ្លាក់ព្រលតាអាយ៉ាម្នាក់នេះចង់ទៅមួយដែរមែនអូន
ជី3នាក់បានទេបងហេតោម្នាក់ទៀតកឡូជីបាន3នាក់សាមើលកឡូជីបាន3នាក់នេះម្នាក់ឯងសាហ៎អឺរត់បដ ாய் ស្អាតពេកហើយល្អពេកនេះស្អាតពេកល្អពេកល្អពេកបងអត់បាត់នៅទៅជិតជិតមកសិនអីដើរបុកឡានហ្នឹងមកថាគេទេពីប៉ែនេះអញតាក់ស្រីបានប្រុសមកអើចប់បាត់ហើយតើបានអានេះមកពីណាអានេះឆ្កួយជុំជាចង់ចោះហងតើបានអានេះមកណាអានេះអូចុះចុះតើតើតើចានឹងតើអត់វាជាអត់វាជាអត់វាជាវាវាជាអាយនៅនឹងដែរដឹងទេអូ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 ឡានកែលុយមែនឡានកែណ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 ែមើលម៉ូតូហ៎ណែឡាននេះលុយលុយបងណែចង់ហោះហ៎ចង់ហោះហ៎ចាយ៉ាយយ៉ាយណែចង់ចង់ហោះហ៎គេអីលុយឡានអីលុយអីប៉ុណ្ណឹងណែតែមានម៉ូតូនេះមានលក់ទេឡានអត់ទិញបានម៉ូតូហ្នឹងអត់ទិញបានទេជិះមកកន្លែងកំសាន្តនេះមួយបុកបាយខ្ទេចពេញហ្នឹងបុកដាក់ខ្ទេចទៅបុកមួយទៅបុកហុកអាយ៉ាចំអឺបាក់កកបានអឺងាប់បានអរេអូអ៊ីសងសាញោមម្នាក់នេះអាយ៉ាក៏ភ្លើងដាក់សៀតចកេះទៀតមែនទេអរេអ្នកឡាននេះសុបាយអ្នកថោះនេះបលេងក៏ភ្លេចមកលេងកន្លែងនេះហេអត់មានអេច្រឡំច្រឡាផ្លូវហេបើអើគេវានឹងបើរត់អើយអើតាជីម៉ូតូអើបើកភ្នែកទេហេខ្ញុំបើកទៅតែបើកមើលវាឃើញឡើងហេហេអួយមែនជីឡើងចូលហេក៏មើងងាយម៉ូតូចឹងឡើងរួចអញ្ញាមនុស្សច្រើនបោះកោហ្មងអឺកាន់ក្បាលយើងនោះទៀតគេដេញវាយលើគេតែហៅបលីបដោយទៅវិញទៅវិញម៉ាទីកោគេបងបានតិចហើយបងបងសិសាទៀតមិញអូ my lord am I yetអានេះរត់តាមហើយបាច់តាមទេវើយតាក់ស្រីអានេះមកប្រុសហីវាយអត់តូននេះបានអង្គជីមួយលុយកាអីផ្លាកស្អីស្គៀងងាប់ទៅអូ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 បាញ់បណ្ដោយអីយ៉ាអីយ៉ាបាញ់បាញ់ព្រឹតទៀតអូបងនោះនេះស្រែស្រែស្រែដល់ហើយញ៉ាំជន់ឡាមអស់ហើយជន់មួយក្រាមអស់មែនឡានទេជន់ទៅឡានវិញជន់ឡានសោះអស់សមត្ថភាពអីម៉ូតូនេះវាទៅអស់ប៉ុណ្្នឹងហើយអឺលោយមែនតើអូខេចាំជាមួយវីដេអូ GT5 ម៉ូតូថ្មីមូណូវៀនេះខ្ញុំមានប៉ុណ្ណឹងអញ្ញាមិនទៅបាញ់ព្រៃចឹងហីមិនទៅបាញ់ព្រៃចឹងអូអរឿងហ្នឹងប្លេចែប្លេអត់កោរឿងនេះអាងាប់សាឡាអាងាប់សាឡាទាំង2នាក់បរោយងាប់បរោយងាប់ទាំងឯងទៀតទៅបាត់ទៅទៅអីអូខេចាំជាមួយវីដេអូ GT5 ខ្ញុំសូមបញ្ចោតត្រឹមហ្នឹងហើយដោយសារតែប្លេតាមបាញ់យើពេកលេងអរគុណសម្រាប់ការតាមដានទស្សនាក៏ពេកឡាយវីដេអូនេះផងហើយចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ